សាធុសាធុខាងនោះផងខាងនោះខាងនោះខាងពោសូមពុទ្ធបរិស័ទទាំងអស់គ្នាណាពោបានជើញសម្រួលឥរិយាបថដើម្បីបានជើញនមស្ការព្រះរតនត្រ័យពោថ្ងៃនេះមានញោមខាងសៀមរាបក៏បានជើញចូលរួមដែរបាទសក់ហមមេងលីព្រមទាំងកូនចៅហើយញាតិញោមនៅខាងបាត់ដំបងញាតិញោមនៅខាងប៉ោយប៉ែតញាតិញោមនៅខាងមង្គលបរិយនៅខាងក្រឡាញ់និងគ្រប់ទិសទីអាស្រ័យស្រ័យផងបើញាតិញោមអាលើកឡើងមិនសពគ្រប់ជ្រុងជ្រោយទេហើយក្នុងថ្ងៃនេះថ្ងៃអាទិត្យបងថ្ងៃសម្រាប់ពីកិច្ចការងារញាតិញោមជើញមកគ្រប់គ្នាមានការរៀបចង្ហាន់ចំថ្ងៃខួប1ឆ្នាំនៃឧបាសិកាយុនលៀងស៊ីមប៉ុណ្ណាដែលគាត់បានទទួលមរណភាពហើយថ្ងៃនេះកូនចៅនៅសហរដ្ឋអាមេរិកនៅប្រទេសកម្ពុជាមានការរៀបចំពិធីបុណ្យតេកេណានុប្បទានឧទ្ទិសជូនចំពោះគាត់ហើយអាភិបគាត់បានរាប់អានតាំងពីថ្មនៅតូចនៅកូននេនហើយគាត់ស្រឡាញ់រាប់អានគាត់ជើញមកទាំងឈឺទាំងជារហូតដល់គាត់ទទួលមរណភាពហើយអាចាំបានសេចក្តីល្អដែលគាត់បានធ្វើហើយជាពិសេសវត្តប្រាសាទស្រះកដាខ្ចាស់នេះបាសិកាគាត់អញ្ជើញមកកាលបុណ្យបច្ចុប្បន្នសីមាហ្នឹងមកទាំងឈឺបងមកទាំងឈឺអញ្ចឹងជីវិតចុងក្រោយរបស់គាត់ហ្នឹងគឺគាត់ស្រឡាញ់វត្តនេះខ្លាំងណាស់បងស្រឡាញ់វត្តនេះខ្លាំងស្រឡាញ់ព្រះសង្ឃអញ្ចឹងហើយបានកូនចៅហ្នឹងចាត់នឹកសំណោះដល់អ្នកម្ដាយអ្នកមានគុណដោយនឹកថាម្ដាយស្រឡាញ់ទីនេះកន្លែងនេះស្រឡាញ់ព្រះសង្ឃនៅទីនេះឡោះហើយក៏មកបំពេញបុណ្យកុសលនៅទីនេះដើម្បីឧទ្ទិសជូនដល់អ្នកម្ដាយដែលបានទទួលមរណភាពទៅហើយនោះហើយសូមពុទ្ធបរិស័ទទាំងអស់បានត្រេកអរជ្រះថ្លាអនុមោទនាបុណ្យឲ្យបានគ្រប់គ្រប់គ្នាហើយខាងប៉ោយប៉ែតក៏មានបាសកយិនយានពោព្រមទាំងបុត្រឧទ្ទិសជូនញោមអុកវុនប៉ុណ្ណេះគម្រប5ឆ្នាំហើយញោមឧបាសកជាចន្ទាព្រមទាំងកូនចៅលោកហែមផល្លីនិងភរិយាព្រមទាំងកូនចៅញោមម៉ាអោហាននិងកូនចៅលោកគឹមខមរិននិងភរិយាកូនចៅព្រមទាំងបងប្អូនក្រុមគ្រួសារនៅប៉ោយប៉ែតគ្រប់គ្នាបានចូលរួមក្រៅពីភីសាគឺមានថវិកា510,000រៀលប៉ុណ្ណេះចូលឧបត្ថម្ភគាំទ្រទ្រទ្រង់វិស័យផ្សេងៗនៅវត្តប្រាសាទស្រះកដាខ្ចាស់ខេត្តបន្ទាយមានជ័យនេះចឹងទេសូមពុទ្ធបរិស័ទទាំងអស់គ្រប់រូបតាំងចិត្តត្រេកអរជ្រះថ្លាអនុមោទនាបុណ្យសូមបុណ្យនេះបានជាបច្ច័យនៃការរួចផុតចាកទុក្ខកំបីឃ្លៀងឃ្លាតខ្លាយជាបការៈដតីឡាយសូមអនុមោទនាចឹងញាតិញោមនមស្ការព្រះរតនត្រ័យនិងសមាទានសិលដោយខ្លឹមសារទាំងស្រុងដោយតទៅចាំញោមអាចារ្យចាំវេតែម្ដងព្រោះអាត្មាដឹកនាំសោតធោខ្លីៗងាយៗស្រួលៗណាស់ញោម
នមោតាសាភគៈវៈតោអរហតោសម្មាសម្ពុទ្ធាសនមោសាភគៈវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតាសាភគៈវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតាសាភគៈវៈតោអរហតោសម្មាសម្ពុទ្ធាសតាំងអរហន្តិគុណសង្យុត្តាំងពុទ្ធាងសេរសានមាមិធាងឯមេហិសាការេហិអភិបុជ្ជយាមេតាំងស្វាខាតានតិគុណសង្យុត្តាំងធម្មង សេរសានមាមឯមេហិសាការេហិអភិបុជ្ជយាមេតាំងសុបតិបណ្ណានតិគុណសង្យុត្តាំងសង្ឃំនាមាមតัญចសង្ឃំឥមេហិសាការេហិអភិបុជ្ជយាមិចឹងញាតិញោមតាំងចិត្តសមាទាននៅនិច្ចសិលទាំងអស់គ្នាថាតាមធម៌ភាពទាំងអស់គ្នាប៉ុណ្ណាពុទ្ធំសរណំកិច្ចហាមិធម្មំសរណំកិច្ចហាមិសង្ឃំសរណំកិច្ចហាមិទុតិយំពេពុទ្ធំសរណំកិច្ចហាមិទុតិយំពេធម្មំសរណំកិច្ចហាមិទុតិយំពេសង្ឃំសរណំកិច្ចហាមិតតិយំពេពុទ្ធំសរណំកិច្ចហាមិតតិយំពេធម្មំសរណំកិច្ចហាមិតតិយំពេសង្ឃំសរណំកិច្ចហាមិតេសរណគហណាំបរិបណ្ណាំបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតិនេទានាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុបិឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរ
រមណីសកហបតិងសមាទិយាមិសរាមេរយមជ្ឈបមាតដ្ឋានាវេរមណីសកហបតិងសមាទិយាមិឯមានិបញ្ចសិក្ខាបទានិសាទុកੰកត្វាបមាទេនអនិច្ចកលੰសមារខេតាពាំងសិលេនសកតੰយន្តេសិលេនភោគសੰបតិសិលេនានិពុតੰយន្តេតស្មាសិលੰវិសោធយេព្រះអើយភ្លៀងផ្លែនហើយក្នុងព្រះពុនព្រះធម៌ព្រះសង្ឃសូមព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករុណាបាទសូមបែបទៅខាងព្រះសម្មាសម្ពុទ្ធបាទដើម្បីនឹងសូត្រទាំងអស់គ្នារីករាយណាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ជាព្រះអរហន្តប្រសើរទ្រង់ត្រាស់ដឹងទាំងពួងដោយប្រពៃចំពោះព្រះអង្គអេតមានប្រដៅព្រះអង្គឡើយបើពិតព្រះសម្មាសម្ពុទ្ធដោយចម្រើនអើយខ្ញុំព្រះករុណាទាំងឡាយបានរៀបចំមកហើយនៅខាតនយាពុជិញាហាគឺបងអែមនឹងចង្អាបព្រមទាំងទឹកដល់ប្រសើរផងហើយខ្ញុំព្រះករុណាទាំងឡាយសូមបងអន់ចិត្តវិថ្វាយដល់ព្រះសម្មាសម្ពុទ្ធបាទពីអាមាសម្ពុទ្ធដែរចម្រើនសូមព្រះអង្គទទួលយកនៅខាតនយៈពុជិយហាគឺបងអែមនឹងចង្អាយព្រមទាំងទឹកដល់ប្រសើរផងដោយសេចក្តីគោរពបាទសូមជឿឡើងទៅថ្វាយទុកឲ្យព្រះបាទពីរនាក់ទៅលើខាងបើប៉ាត់ខាងខាងរោងខាងជើញទៅលើកចង្ហាន់ព្រះនៅមុខព្រះហើយសូមជម្រាបអរអរបាទតែនៅតាមតែមិនទេមកនេះសំខាន់ខាងទីណាហើយបានអ
វេចហាត់ណាស់ទូទៅគេយកទិញនំដែរទិញនំនុនលបថបាទសូមតាំងចិត្តដើម្បីនឹងវិញ្ញាណចង្ហាន់ប្រសੰងទាំងអស់គ្នាបាទបាទសូត្រសង្ឃោទាំងអស់គ្នាបាទសង្ឃោវិសុទ្ធោវរតេខេណៃយោសន្តិនត្រិយោសាបៃណគុណេហេនេកេសេមេនធិបតអនាសវតੰបណមាមិសង្ឃំបាទពីព្រះសង្ឃដែរចម្រើនអើយខ្ញុំបេការណាទាំងឡាយជាពុទ្ធបរិស័ទនៅសហរដ្ឋនៅរាជធានីភ្នំពេញនឹងពុទ្ធបរិស័ទនៅខេត្តបាត់ដំបងជាពុទ្ធបរិស័ទនៅស្រុកកលាញ់ពុទ្ធបរិស័ទនៅស្រុកមង្គលបរិយពុទ្ធបរិស័ទនៅប៉ោយប៉ែតមានសទ្ធាជ្រះថ្លាបាននាំមកហើយនៅខាតនយាពុជាហាគឺបងអែមនឹងចង្អាបព្រមទាំងបរិខាប្រគេនដល់ព្រះសង្ឃបាទពីព្រះសង្ឃដល់ចម្រើនសូមព្រះអង្គមេត្តាទទួលយកនៅខាតនយាពុជាហាគឺបងអែមនឹងចង្អាបដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដែលមានគុណទាំងឡាយមានមេត្តានឹងបិតាដួងនឹងជីតាគឺឧបជាយាចាញាតិក្នុងសង្សារវត្តផងដល់ខ្ញុំប្រកាសណាទាំងឡាយផងអស់កាជាអង្វែងទងអវិរៈ2ដងផងអវិរៈ3ដងផងសូមអនុមោទនាសាទុសាទបងញោមខាងនោះប្រកេនខាងនោះញោមខាងនេះប្រកេនខាងណាញោមគ្រប់ទិសប៉ុណ្ណាសូមប្រកេនលោកប៉ុណ្ណាសូមអនុមោទនាសាធុសាធុសាធុសូមអរគុណញាតិញោមគ្រប់រូបប៉ុណ្ណាមានច្រើនក្រុមបងសូមស្វាគមន៍ទាំងអស់ក្រុមទី1ឧបាសិកាសេឆវីនិងក្រុមញាតិបងប្អូនក៏បានធ្វើតេកេណានុបទានជូនឧបាសិកាយួនលៀងស៊ីមខួបគម្រប1ឆ្នាំបងហើយក្រុមបន្តខាងប៉ោយប៉ែតប៉ុណ្ណាបានយោភីសាមានបាសកយិនយាននិងបាសកជាចន្ទាលោកហែមផាលីនិងភរិយាមាអោហាននិងកូនចៅលោកកឹមខមរិននិងភរិយាព្រមទាំងក្រុមញាតិទាំងអស់ឧទ្ទិសបន់ជូនញោមអុកវុនប៉ុណ្ណាហើយថាវិការចូលរួម 510,000 រៀលដ
ដែលឡាយញោមនៅខាងខេត្តសៀមរាបមានបាសក់ហំមេងលីព្រមទាំងបងប្អូនកូនចៅមានតេយ្យទានតេយ្យធរថវិកា 200,000 រៀលបរិស័ទនៅខេត្តសៀមរាបដដែលមានបាសិកាអួនលេងព្រមទាំងញាតិពធទាំងអស់បានចូលរួមបរិខារនឹងថវិកា 500,000 រៀលហើយបរិស័ទច្រើនគ្នាទៀតប៉ុណ្ណេះទាំងខាងក្នុងទាំងខាងក្រៅហើយមានខាត់បាត់ដំបងមានខាត់ផ្សេងផ្សេងហើយខាងប៉ោយប៉ែតក៏ទៅអញ្ជើញមកដល់ថ្មីថ្មីទៀតដូច្នេះសូមញាតិញោមទាំងអស់តាំងចិត្តត្រេកអរជ្រះថ្លាអនុមោទនាបុណ្យទាំងអស់គ្នាហើយខាងភីសាពេលប្រសង់មកប្រគេនបោរីឯខាងតេយ្យទានមានស្បង់មានកាខ្វេនេះពេលប្រសង់ចេញទៅវិញចាំប្រគេនហ្នឹងហើយដោយសារមានរបស់ត្រូវកាន់ជាប់ពហោះហ្នឹងហើយចឹងទេហើយនឹងថវិកាសម្រាប់បវារណាបច្ច័យ4ហ្នឹងហើយបើប្រសង់មកមិនអស់ជាប់រវល់អីក៏ទុកប្រគេនលោកអីផងក៏បានណាតាមនឹងទៅហ្នឹងហើយសូមបញ្ជាក់ដែរញាតិញោមក្នុងពុទ្ធសាសនានេះគឺអត់បានយូរអីទៅទេក្រោយពីជីវិតស្លាប់ទៅគឺមានតែបុណ្យហ្នឹងហើយហើយបើយើងអត់ធ្វើបុណ្យមានតែបាបបានតែពីរមុខហ្នឹងទេព្រោះអញ្ចឹងជីវិតយើងយើងដឹងហើយថា3នៅក្នុងខ្លួនព្រោះ3នៅក្នុងខ្លួនហ្នឹងមានអីខ្លះអនិច្ចំទុក្ខំអនត្តាហ្នឹងមានអីទៀងមានអីសុខហើយមានអីក្លឹមមានតែអនិច្ចំមិនទៀងទុក្ខំជាទុក្ខអនត្តាអត់មានក្លឹមខ្លួនទេណាហើយ4ក្នុងសាច់អីគេដីទឹកភ្លើងខ្យល់និងហើយអាកាសធាតុនិងវិញ្ញាណធាតុនិងសត្វធាតុទាំងអស់ហើយពីរជាប់តាមអីគេបន់មួយបាប1និងហើយបន់ហើយនិងបាបណាអញ្ចឹង3នៅក្នុងខ្លួន4នៅក្នុងសាច់1កាត់ផ្ដាច់2ជាប់តាម1កាត់ផ្ដាច់អីគេគឺមច្ចរាជនេះដូចបាសិកាយុនលៀងសៀមនឹងមច្ចរាជបានផ្ដាច់ផ្ដិលទោះបីកូនចៅស្រឡាញ់ប៉ុណ្ណាទោះបីខ្លួនគាត់ស្រឡាញ់ជីវិតគាត់ប៉ុណ្ណាមិនអាចនឹងហាមគាត់បានទេអញ្ចឹងហើយញាតិញោមគ្រប់គ្នាក៏ដូចគ្នាដែរទាំងអាត្មានឹងផងគឺមិនអាចកិច្ចពីស្ដាច់មច្ចរាជបានទេអញ្ចឹងមុននឹងលាចាកលោកនេះទៅអ្វីដែលជាសារៈសំខាន់នៃជីវិតរបស់មនុស្សយើងគឺគុណធម៌សេចក្តីល្អមានអីទានសិលភាវនាណែដូចថ្ងៃនេះទាំងប៉ោយប៉ែទាំងបាត់ដំបងទាំងភ្នំពេញទាំងសៀមរាបនឹងអញ្ជើញមកយ៉ាងច្រើនកុសកលហ្នឹងគឺដើម្បីអីដើម្បីធ្វើទានចិត្តចូលព្រះវសាផងក៏នឹកដល់ព្រះសង្ឃដែលគង់ចាំព្រះវសាមិនដឹងថារស់នៅយ៉ាងណាបើច្រើនម្លឹងម្លឹងជាង200អង្គយើងមកមួយគ្រួសារតែ5នាក់ឡើងពិបាកនឹងចុះតម្រុំព្រះសង្ឃច្រើនមិនដឹងថាបានអីឆាន់គេណាទឹកចិត្តអាណិតអសូរព្រះសង្ឃនឹងធ្វើឲ្យយើងនៅអត់បាននេះចង់មកចូលរួមជួយឲ្យសិលត្រូវតែមានសិលក្នុងខ្លួនជាគុណធម៌សម្រាប់មនុស្សនឹងឲ្យភាវនាចម្រើនអប់រំផ្លូវចិត្ត
ចឹងជីវិតហ្នឹងវាមានន័យខ្លឹមសារត្រង់ថាជីវិតរស់មានទានមានសិលមានភាវនាហ្នឹងបើអត់មានទានសិលអត់មានភាវនាគឺថាមិនដឹងមានន័យខ្លឹមសារអីក្នុងការរស់ចឹងហើយបានថ្ងៃនេះញាតិញោមមកទាំងអស់គ្នាសម្រាប់បានបុណ្យហើយបុណ្យហ្នឹងកុំលួចធ្វើម្នាក់ឯងស្ងាត់ស្ងាត់អីប្របែប្របួលគ្នាចឹងមកទាំងក្រុមទាំងក្រុមចឹងពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមាន4ក្រុមក្នុងលោកហ្នឹងខុសគ្នាក្រុមទី1ហ្នឹងគឺថាគាត់កើតមកសបូរទ្រព្យតែអត់មានញាតិទេមកពីអីថាមកពីជាតិមុនគាត់លួចធ្វើបុណ្យស្ងាត់ស្ងាត់អត់ប្របួលគេទេចឹងដល់កើតមកជាតិនេះសបូរទ្រព្យតែអត់មានញាតិទេហ្នឹងហើយរហូតដល់អ្នកខ្លះមានភិយាស្វាមីហើយអត់មានកូនទៅទៀតតែមួយក្របអត់មានផងហ្នឹងហើយដល់ទី2សបូរញាតិតែអត់មានទ្រព្យមានន័យថាម៉េចព្រះពុទ្ធសម្ដែងថាពីជាតិមុនហ្នឹងគាត់ប្របែប្របួលគេធ្វើបុណ្យតែគាត់អត់បានចេញលុយពីកប៉ៅខ្លួនឯងទេហ្នឹងហើយអញ្ចឹងកើតជាតិណាណាអត់មានទ្រព្យតែសបូរញាតិដល់ក្រុមទី3សបូរទ្រព្យផងសបូរញាតិផងមកពីអីមកពីគាត់ជាតិមុនគាត់ធ្វើបន់ខ្លួនឯងផងប្របួលគេផងអញ្ចឹងញាតិញោមយកអាទី3ណាសបូរទាំងទ្រព្យសបូរទាំងញាតិដល់ចុងក្រោយអត់ទាំងទ្រព្យអត់ទាំងញាតិមានន័យថាជាតិមុនគាត់អត់បានប្របួលគេហើយអត់ធ្វើខ្លួនឯងទៀតអញ្ចឹងបានសេចក្តីនេះចង់ឲ្យញាតិញោមទាំងអស់គ្នាថាធ្វើបន់ប្របែប្របួលគ្នាទៅនឹងមានទាំងទ្រព្យមានទាំងញាតិហើយទីបំផុតបន់នឹងជាបារមីជាទានបារមីសីលបារមីរហូតដល់ឧបេក្ខាបារមីទីបំផុតរួចផុតចាកទុកទាំងអស់គ្នាកំបីឃ្លៀងឃ្លាតឡាយសូមអនុមោទនីអូហ្នឹងហើយដោយសារដល់ពេលវេលាប្រសង់ឆាន់ផងសូមញាតិញោមសម្រួលអេយ៉ាបតវេរគាំងហើយញាតិញោមណាដែលមិនទាន់បានប្រកេតអាចចូលប្រកេតបានហ្នឹងហើយអញ្ចឹងសូមញាតិញោមសម្រួលអេយ៉ាបតទៅហើយញាតិញោមណាមិនទាន់ប្រកេតចូលប្រកេតញាតិញោមណាប្រកេតហើយសម្រួលអេយ៉ាបតអាចក្រោកឈរដើម្បីរងចាំប្រសង់ប្រកេតចង្ហាន់ហើយចាំប្រសង់សូត្រធម៌យើងឧទ្ទិសមគ្គផលរួមគ្នាញោមខាងភីសាអញ្ជើញចាំប្រគេនភីសាញោមខាងចង្ហាន់តេកណានៅប្រគេនចង្ហាន់បីរកាំងមកបានហើយអូបីកអត់
វាឈឺវាឈឺអីក៏បានដែរខ្ញុំអញមើលខ្ញុំនិយាយបបសាប់ទៅណែណែណែអូសាប់ទៅបងបងតាមតាមតាមខ្ញុំតែឡាប់តែនេះផងនោះតែខ្ញុំជាគរគាបែបគ្រៀមគ្រៀមតាមចារដល់ដល់ប្រមាណនេះអូសាធុសាធុមកគុនប្រកេនមកណែសាធុអូកាត់អីមកអូអូនឹងជូនជូនបនដល់ដល់ក្មួយណានឹងលើកដៃសុភាសាធុសាធុណានឹងហើយសូមឲ្យឆាប់ជាសះស្បើយសូមឲ្យឧបទ្រពចង្រៃជៀសចេញបោវាសជៀសឲ្យឆ្ងាយពីក្មួយហើយសូមឲ្យរៀនឆ្លាតប៉កែណាកូនណានឹងឲ្យសាធុសាធុសាធុណាអូនឹងឲ្យអរគុណកូនសម្រួលអាយ៉ាបត់ណាកូនណាដល់ណាប្រសងមកដល់ហើយហើយនឹងឯងអូឈឺហើយនៅតែចង់មកទៀតអូបងណែនេះឈឺណែអូសាធុសាធុអញ្ចឹងញាតិញោមត្រៀមណានឹងត្រៀមហើយអូញោមមកថ្មីថ្មីខាងណាញោមញោមអូញោមពោសាធុញោមខាងបាយផែនពោសាធុសាធុអរគុណណាស់ញោមពោសាធុណាស់បានជើញមកអូចូលក្រុមញោមផាលីណាអញ្ចឹងណាកូនញោមអូសាធុសាធុញោមអរគុណណាស់ពោបានមកពេញបុណ្យកុសលទាំងអស់គ្នាហ្នឹងឯងសាធុអរគុណញោមអូបងផាលីហ្នឹងឯងហ្នឹងញោមកផាលីណាកេនលោកណាក្រុមការងារជួយថតផងណាថតហើយនឹងឯងអូសាជួយថតខ្ញុំអូសាទីនឹងបងប្រុសខ្ញុំស្រីបៃប៉ាណាបានជើញនឹងប្រកេនលោកបងយុវណ្ណយេជូនទៀតអ
បនរួមគ្នាសង្ឃមកណាតាបកៈវៈអរហតោសម្បាអន្តាតេកេវតោអរហតោសម្បាសម្បន្តានសតាសភកៈវតោអរហតោបន្ធាសារិកិរិយាណមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះពៀអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយថាទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធំសរណំកញ្ឆាមិធម្មំសរណំកញ្ឆាមិសង្ឃំសរណំកែងឆាមីខ្ញុំព្រះករុណាសូមដល់នៅព្រះពុនព្រះធរព្រះសង្ឃជាន្តិបង្តិរលឹងទុតិយំពេពុនទាំងសរណាកែងឆាមីទុតិយំពេធម្មំសរណាកែងឆាមេទុតិយំបេសង្ឃំសរណំកែងឆាមេខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាន្តិបង្តិរលឹងជាគំរំពីដងបងតតិយំបេពុនទាំងសរណំបេធម្មំសរណំកែងឆាមេតតិយំបេសង្ឃំសរណំកែងឆាមេខ្ញុំព្រះករុណាសូមដល់នៅព្រះពុនព្រះធម៌ព្រះសង្ឃជាន្តិបង្តិរលឹងជាគំរប៣ដងផងវន្ទាមិចេតយំសំពងសំពដ្ឋានេសុបត្តិថេតាំងសារីរកតិឯតោមហាពុនតឹងពុនធរូបង្សកលំសតិយខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមមេចានដៃព្រមទាំងព្រះសារីរកតិឯនៃព្រះបុណ្យនឹងមហាពុទ្ធេប្រឹងដៃគន់នឹងដៃលំអន់លំអោនចិត្តបរិសន្ធលកំបងអញ្ជាលេនឹងព្រះពុទ្ធេរូបតំណាងអង្គព្រះមោនេដែលនៅក្រំទេឋាននេនានុទាំងអង្គដោយដែងជាឯគុណព្រះមានបុណ្យប្រសើរពួរលោរំដាតឹងបៃអន្តរាយសូមឲ្យខ្ញុំបានសងឃ្លាតចាតុងផងទាំងឡាយសានត្រូវទោះចិត្ត
ឆ្ងាយសូមឲ្យក្លាយមកជាមិនសូមតន់ព្រះអរិយមេត្រីថ្លៃវេសិនសូមបានឃើញធម៌ពិនសំដោយចិនប្រាថ្នាហងអេចេវមច្ចន្តនមសនិយងនមាសមានណរតនន្តយងយងបញ្ញាភិសន្តិយងតាសានុវេវេនហតន្តរាយោខ្ញុំសូមនមស្ការលើកហត្ថាអនសេរសីបងកុំកូនទាំងបីឆ្ពោះលលំត្រៃលោកាសូមបន់កងកោសលណាបែងពោស្មាធិរាដូចចលសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចែងចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាពញ្ញាលៀមជាប្រធានកងបុណ្យរាសីមានមោះណៃគុណនមស្ការត្រៃរតនាប្រសើរពស់សូមអានិសង្ឃនោះដាក់ដល់ឋានណេពៀននងសូមអនុមោទនីទឹកមួយប្រឡង់កុំក្បាំងនឹងដៃនាំឲ្យចង្រៃល្អវោវឹកគួរលុតជង្គង់បង្អោនក្រេផឹកបដិចបានមួយក្អឹកបំបត្តិខាសកជីវិតមានតិចកំបិចធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារសផ្អែមសូមអនុមោទនីបនបោកនឹងបនកំបិចបាត់បាបនោះគួរបិទកំបីបើករឿងបានរឿងបងគង់កំរើកប្រពុតប្រធោប្រសងគួរលើកបតបុជាសូមអនុមោទនីសត្វស្វាស៊ីស្វាយមិនស្ដាយក្របត្មាតស៊ីសាក់សពមិនចិនណាយជន់ពេលមិនឆ្អែតបាបទាំងឡាយបណ្ឌិតមិនងាយឆ្អែតការធ្វើបន់សូមអនុមោទនីទុក្ខបត្តាចន្ទនទុក្ខខាភយាមបន្តាចន្ទនភយាសោកម្មបត្តាចន្ទិសោកាហុនតោសាពេបេបាណេណោសត្វទាំងឡាយតុងសូមឲ្យជាសានបានសេចក្តីទុកទៅដាល់ដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដាល់ដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងសូមអនុមោទនីអនុមោទនីបនក៏ចឹងសូមញាតិញោមនៅថ្ងៃគុណចាស់ក្រុមការងារអត់បានឡើងខ្លះប៉ុន្តែនៅថ្ងៃមុនញាតិញោមជើញមកខាងមុខនេះមកដើម្បីបានស្ដាប់ប្រសងសោធរអនុមោទនាគាថាឲ្យនិមន្តឲ្យបានគ្រប់គ្រប់អង្គទៅណាមានតិយទានតិយធរក្រោយពេលឆាន់ទៅមានបច្ច័យ4សម្រាប់បវារណាហើយមានសម្ពុតងូតទឹកភ្លៀងនៅថ្ងៃមានភេសជ្ជៈអីនៅថ្ងៃចន្ទទេសូមញាតិញោមម្ចាស់សទ្ធាប៉ុណ្ណាម្ចាស់សទ្ធាគ្រប់រូបជាពិសេសបងសេចឆាវីប៉ុណ្ណាដើម្បីបានស្ដាប់ប្រសងសោធោអនុមោទនាគាថាដោយខ្លឹមសារទាំងស្រុងដូចតទៅណា
អនិច្ចាវេតសង្ការាអំបន្តវេយតហមមេណោអំបញ្ញនិរិញ្ឆន្តតេសង្ឃោបសម្មោសក្ខោសង្ខារទ្ធោទាំងឡាយមិនទៀងមិនបែនមានកិរិយាវិញ្ញាធម្មតារមែងកើតឡើងហើយរលន់ទៅវិញលូនតែរលន់នៅសង្ខារទាំងឡាយតើបាននៅសេចក្តីសង្គ្រប់យ៉ាងអចេរັງវេតយ៉ាងកាយយោបថាវឹងអតិសេធិងចន្ទោអបេនតវិញ្ញាណោវេកលង្ការັງកាយនេះមិនយូប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់ជាអង្កានអស់រោគប្រយោជន៍គ្មានទានដែលទាយោទាយិកាអត់ទាំងឲ្យហើយអំពីលោកនេះរមែងសម្រាញ់ផលដល់អ្នកដែលចែកឋានហើយដោយឆ្នោឯងឯងចេតាំងបន្ធេតាំងតមហੰខំបមេវេសមេចន្តសោមអន្តផលគឺផលជាន្តីកម្មចិនដែលអ្នកប្រាថ្នាឲ្យតាំងចិនសម្រាញ់ដល់អ្នកឲ្យបានឆាប់រស់រន់តន់ចិនសាមពេបរេនតសង្កម្បាសោមតម្រែនត្រូវទាំងពួងចោពេញដល់អ្នកចន្តោព្រះច័ន្ទក្នុងថ្ងៃ15កើតមេនីចន្ទរសោយថាបំណោសតដោយកៅមេនីមានរស្មីដ៏រុងរឿងជាកៅវិសេសប្រាថ្នាទាំងពួងឲ្យសម្រេចបានតេអតលាធិសុខេតាវេរលាហាពុន្ធេសាសនេអរោគាសុខេតាតែពេលអ្នកទាំងឡាយទាំងបរិទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ឃចូលចម្រើនក្នុងព្រះពុទ្ធសាសនាឲ្យបាននៅសេចក្តីសង្ឃព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមផលនៃចិនដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះចូលជាផលសម្រាយចូលជាផលសម្រាយចូលជាផលសម្រាយអូអញ្ចឹងគុណចាស់និមន្តឆាន់ហើយតំណាងម្ចាស់ដើមទៀនប្រធានដើមបុណ្យដែលប្ររព្ធចំពោះឧបាសិកាយួនលៀងស៊ីមសូមកូនស្រីរបស់គាត់ឧបាសិកាសេឆវីតំណាងដល់ពុទ្ធបរិស័ទគ្រប់រូបអញ្ជើញមានប្រសាសន៍ប្រកេនបុណ្យនិងជូនបុណ្យនៅពេលចុងក្រោយនេះពោសូមអញ្ជើញហើយបន្តមកទៀតក៏ឧទ្ទិសបុណ្យកុសលភ្ជាប់តែម្ដងទៅផងតណាសូមថ្វាយបង្គំចំពោះព្រះពុទ្ធរតនៈព្រះសង្ឃព្រះធម្មរតនៈព្រះសង្ឃរតនៈនិងព្រះនិងលោកម្ចាស់គ្រូនិងលោកម្ចាស់គ្រប់ព្រះអង្គដែលបានគង់នៅក្នុងវត្តស្រះកណ្ដាលខ្ចាស់ស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យខ្ញុំក៏ករណីបានធ្វើត
ក្ខណានុប្បទានជូនអ្នកម្ដាយយុនលៀងស៊ីមហៅលោកជាច័ន្ទសាមេននៅក្នុងថ្ងៃនេះថ្ងៃគម្រប់ខួប1ឆ្នាំរបស់លោកជាថ្ងៃនេះខ្ញុំប្រកាសណាមមានទេយ្យធម៌មួយចំនួននិងឆ្នាំពេទ្យស្ជាអបរំសំប្រមតទៀនមានទេយ្យទាននិងបរិខាបន្តិចបន្តួចសម្រាប់ប្រគេនដល់ព្រះសង្ឃក្នុងវត្តស្រះកណ្ដាលខ្ចាស់ហើយនឹងបានប្រគេនចង្ហាន់ព្រះសង្ឃក្នុងវត្តមូលដោយសេចក្ដីចិត្តជ្រះថ្លាសូមមហាកុសលទាំងអស់នេះសូមប្រគេនបុណ្យដល់លោកម្ចាស់គ្រូសូមលោកម្ចាស់គ្រូបាននៅចំណែកបុណ្យស្មើនឹងកណាដែរហើយសូមជាបច្ច័យរួចចាក់ទុកនាអនាគតក្នុងពេលដ៏សំគួរនឹងសូមប្រគេនបុណ្យដល់ព្រះសង្ឃគ្រប់អង្គដែលគង់នៅវត្តស្រះកណ្ដាលខ្ចាស់ដែរសូមលោកម្ចាស់ទាំងអស់អនុទទួលអនុមោទនាបុណ្យសូមគណៈទៀតសូមគោរពជូនបុណ្យជាសមាធិធិនិងសូមជាបច្ច័យនិងសូមបានជាបច្ច័យរួចចាក់ទុកនាអនាគតក្នុងពេលដ៏សំគួរសូមលោកម្ចាស់គ្រូនិងលោកម្ចាស់គ្រប់ព្រះអង្គមេត្តាអនុមោទនាបុណ្យសូមលោកម្ចាស់ព្រមទាំងពុទ្ធបរិស័ទទាំងអស់អនុមោទនាបុណ្យព្រមទាំងកូនចៅទាំងអស់ញាតិមិត្តទាំងអស់សូមអនុមោទនាបុណ្យសូមអរគុណនិងអរគុណខ្ញុំប្រកាសណាសូមគោរពចំពោះសូមថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងសូមម្ដងទៀតខ្ញុំប្រកាសណាសូមថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌និងព្រះអរិយសង្ឃជាទីពឹងទីរលឹកខ្ញុំប្រកាសណាសូមក្រាបនមស្ការបូជាព្រះគុណនៃអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពេញពោទៅដោយព្រះមេត្តាករុណារកប្រមាណមិនបានព្រះអង្គទ្រង់លះបង់គ្រប់យ៉ាងក្នុងការសន្សំព្រះបារមីដើម្បីត្រាស់ដឹងហើយប្រកាសធម៌នាំវេនយសត្វចេញចាកពីវត្តដាក់ខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះចេតិយខ្ញុំប្រកាសណាដោយសេចក្តីជ្រះថ្លាដ៏ក្រៃលែងសូមតាំងសច្ចាធិដ្ឋានដោយផល្លានិសង្ឃនៃបុណ្យដែលខ្ញុំប្រកាសណាបានធ្វើក្នុងថ្ងៃនេះសូមជាបច្ច័យឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអង្គព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងធម៌យ៉ាងណាសូមឲ្យខ្ញុំប្រកាសណាមានចំណែកនៃធម៌របស់ព្រះអង្គក្នុងការដ៏សំគួរផងចុះទោះបីកើតក្នុងភពជាតិណាណាសូមកើតនៅក្រោមម្លប់នៃបបោព្រះពុទ្ធសាសនាកណ្ដាលកល្យាណមិត្តបានសេពគប់និងសប្បុរសដែលជាអ្នកដឹងនៅធម៌ដ៏ប្រសើរសូមជាបកោសមាទិដ្ឋិមានឱកាសសិក្សាធម៌ស្ដាប់ធម៌ប្រព្រឹត្តធម៌ដែលជាបច្ច័យឲ្យចម្រើនទៅដោយសតិនិងបញ្ញាបញ្ជូនតទៅគ្រប់ជាតិរហូតដល់ព្រះនិព្វានង
សូមអនុមោទនាសូមចាជួចឹងចាំកណាសូមនមស្ការម្ចាស់គ្រូសូមអនុគ្រោះសូមអតិបនគ្រប់ជួងារអ៊ីទាំងវោញាតិណាងហៅតោសុខេតាហោនតោញាតយោរីផលនៃទាននេះចូលសម្រេចដល់ញាតិទាំងឡាយសូមញាតិទាំងឡាយរបស់ខ្ញុំបានដល់នៅសេចក្តីសុខចរយ៉ាងកញ្ចេកុសលកម្មង្កតាពាំងកិរិយាងអ្នកវាចាមេនសាតេតសេសុកេតាំងកតាំងយេសតតាសញ្ញីណោអដ្ឋយេចសតាសញ្ញីណោកតាំងបញ្ញាផលាំងមៃហាំងសាពេភិកិតោតេយេតាំងកតាំងសុវិតិតាំងតិនណាំងបញ្ញាផលាំងមយាយេចតាធនជាណន្តិវាគន្ធវានិវេតយងសាពេលោកហើយយេសតតាជីវន្តាហារហេតុកាមនុញ្ញាងភោជានសាពេលពន្ធមេមេចេតសាតេអាកាសថាចភូមាតទេវានិយគាមហត្ថកាបញ្ញាណោអនុមោទន្តោចេរៈខន្តោសាសនังអាកាសថាចភូមាតថាទេវីគាមហត្ថកាបញ្ញាណោអនុមោទន្តោចេរังរៈខន្តោរាជាណោអាកាសថាចភូមាតថាទេវីគាមហត្ថកាបញ្ញាណោអនុមោទន្តោចេរังរៈខន្តោញាតយោអាកាសដ្ឋាចភូមាតថាទេវានិគាមហត្ថកាបញ្ញាណោអនុមោទន្តោចេរังខន្តោបាណេណោអាកាសដ្ឋាចភូមាតថាទេវានិគាមហថេកាបញ្ញាណោអនុមោទន្តោចេរังរៈខន្តោនោសតិសัพเพโปรัตเถมายติสายัสตาอเวรียสุขัยหาวนตุสัพเพโปรัตเถมายอนุติสายัสตาอเวรียสุขัยហោនតោសាពេតេខេណាយតិសាយសតតាវេរិយសុខៃហោនតោសាពេខេណាយអនុតិសាយសតតាវេរិយសុខៃហោនតោសាពេបាយឆេមាយតិសាយសតតាវេសុខៃហោនតោសាពេបាយឆេមាយអនុតិសាយសតតាវេរិយសុខៃហោនតោសាពេឧត្តរាយតិសាយសតត
តាអវេរិសុខៃហន្តោសាពេអត្តរយានុតិសាយសាតាអវេរិសុខហន្តោសាពេហេតិមាយតិសាយសាតាសុខៃហន្តោសាពេឧបរិមាយតិសាយសាតាអវេរិសុខៃហន្តោសាសាតាអវេរិយហន្តោសុខេតាហន្តោនតោខាហន្តោអបជាបច្ជាហន្តោអនិឃាហន្តោទីឃាយុកាហន្តោគៀហន្តោសម្បត្តិហេសមេចតសខៃអត្តានិងបរិហរន្តោទុក្ខបត្តាចនិបទុក្ខបយាបត្តាចនិបយាសោកបត្តាចនិសោកហន្តោសាពេបេបាណេណោសូមអនុមោទនីសូមអនុមោទនាសេចក្តីជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាជាបាទនៃលោកកតរធម៌សូមអនុមោទនីសូមអនុមោទនីជាឧបនិស្ស័យនៃការរួចផុតចាកទុក្ខទាំងអស់គ្នាសូមអនុមោទនី